អូខេសួស្តីបងប្អូនទីបាទអញ្ចឹងនេះគឺជាសកម្មភាពខ្លះៗនៅក្នុងការដំឡើងបាទអឺ system សម្រាប់ដាក់អឺធ្វើការតាំងពីពណ៌កាលពីកម្មវិធីថ្ងៃទី30នៅខេត្តបាត់ដំបងបងបាទជាសិនបងដាក់សាយទីហើយអូខេអញ្ចឹងនេះគឺជាហៃ JBL VTHA 12បាទហើយគឺស្រោមគេអញ្ចឹងបងបាទអត់ធ្វើអីទេរុញលេងមួយបងរះនឹងឯងណែបងអូខេឥឡូវមកដល់វគ្គពួកខ្ញុំរៀបចំសັບ Array and Fire ម្ដងបងអញ្ចឹងសັບដែលខ្ញុំយកមកលេង Array and Fire គឺជាសັບ JBL VTHB 28បងបាទហើយវាជាគូមួយ A12 នឹងតែម្ដងបង AB របស់គេណាអូខេហើយលើកចែងនេះដើម្បីធ្វើការក្រាលព្រំបងបាទឲ្យមើលតែឃើញស្អាតបន្តិចឲ្យស័ក្តិសមជាមួយនឹងអំណាចរបស់បាសអញ្ចឹងណាបងរបៀបអញ្ចឹងបាទលើកមកហើយហើយមកគ្របវាជាង80គីឡូជាងបង80គីឡូជាងហើយយើងដាក់កັບចុះគ្នាអញ្ចឹងលើកតែ4 5ណាបងអើយមិនរួចបាទអានេះយើងដាក់នៅខាងមុខបងនៅខាងមុខអូខេហើយយើងដាក់តម្រឹមវាឲ្យស្មើមុខអញ្ចឹងណាហើយលើកមិន4 5ណាបងបងបាទមានបងបងផងមានបងប្អូនផងខ្ញុំផងជួយលើកគ្នាព្រៀតបាទអូខេរៀបហើយឥឡូវយើងចាប់ដើមវាស់កម្រិតពីមុខធំសាប់ខាងមុខទៅមុខធំសាប់ខាងក្រោយគឺមានកម្រិត1ម៉ែត្រ1តឹកបងប្អូនអញ្ចឹងបងប្អូនដែលចង់សាក់ក្បាច់ហ្នឹងគឺអាចសាក់បានបងប្អូនកម្រិត1ម៉ែត្រ1តឹកដូចខ្ញុំបានវាស់អញ្ចឹងណាបាទអូខេហើយចំពោះ delay delay ពីសាប់ខ្ញុំក្រោយគេបំផុតទៅសាប់នីមួយៗហ្នឹងគឺដាក់ delay 2ms 4ms និង 6ms បងប្អូនបាទវាដល់ប្រវែងធំបើសិនជាប្រវែងធំរបស់បងប្អូនវាល្អជាងហ្នឹងចម្រើធំខ្ញុំ75បងប្អូនបាទបើសិនជាចម្រើធំរបស់បងប្អូនយើងវែងជាងហ្នឹងជាងទៅបងយក delay 2.5 5.5និង 7.5 ទៅបងប្អូនបាទអូខេដាក់ទៅគឺតែតែឃើញលទ្ធផលឯងបងប្អូនលទ្ធផលឯងហើយចំពោះគុណភាពតន្ត្រីសលេងវាបានកម្រិតណាគឺវាអាស្រ័យទៅលើភាពលំអៀងនៃ driver បាទអញ្ចឹង driver កាន់តែធ្វើការល្អកាន់តែអត់មានភាពលំអៀងគុណភាពតែទទួលបានឬក៏តន្ត្រីតែទទួលបានគឺវាត្រូវតែល្អដែរបងប្អូនបាទអានេះគឺវាអញ្ចឹងអូខេហើយទៅយើងរៀបហើយគឺវាមានរូបរាងបែបហ្នឹងបងប្អូនដាក់តអញ្ចឹងណាបងប្អូនហើយក៏មានមូលឆ្លាតដែរបងដាក់អញ្ចឹងបាត់សលេងអត់អត់បាត់ទេបងប្អូនបាត់ទេគឺសលេងខ្លាំងជាងមុនបាទខ្លាំងជាងមុនអូខេហើយសម្រាប់បងបងនៅខាងខេត្តបាត់ដំបងគឺលើកទី1បានលើសាប់ខ្ញុំលេង and fire បៀបនេះហើយខ្ញុំលេង B28 ទៀតបងប្អូនបាទបាទសម្រាប់ខ្ញុំខ្ញុំពេញចិត្តស្លេងវាបងប្អូនពេញចិត្តស្លេងវាគាត់ថាប្រភេទនេះគឺ C space បន្តិចរបៀបនៃការលេងគឺយើងដាក់វាឲ្យក្រៅឆ្ងាយពី stake បងប្អូនបាទហើយលក្ខណៈពិសេសវាគឺវាធាក់ស្លេងមកខាងមុខខ្លាំងវាញ័រខ្លាំងហើយវាកាត់ស្លេងទៅផ្នែកខាងក្រោយបាទកាត់បានច្រើនមែនទែនបងប្អូនជាង 30dB អូខេបងប្អូនអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបងប្អូនបាទបើសិនបងប្អូនមានចង្អុលផ្សេងៗអាចខមមិនកោវីដេអូនេះបានណាហើយចាំមើលខ្ញុំទៅនេះដែរតិចខ្ញុំនឹងធ្វើជាស្លាយបងប្អូនស្លាយអាប់ឡូតចូល page អញ្ចឹងបងប្អូនដែរថៃការរៀនឬក៏ថៃការសាក់អាចអនុវត្តតាមបានបងប្អូនអូខេអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងបងប្អូនបាទអរគុណបាទបងប្អូនជម្រាបលាបាយបាយជួបគ្នានៅវីដេអូក្រោយ